គ្នាចង់មកទាំងអស់គ្នាមករកមកចង់មួយអេក្រោមណាទាំងអស់គ្នាចង់មកទាំងអស់គ្នាមករកមកចង់មួយប្រទានស្រីត្រៀមខ្លួនទាំងអស់គ្នាខែក្រុមក៏ដូចតែគ្នាព្រោះជាពេលវេលាសប្បាយក្នុងភូមិយើងអ្នកនៅខាងនោះក៏ហមអ្នកខាងនេះក៏ប្រឹងខំទៅខ្លួនឲ្យឡើងព្រោះខ្ញុំជាកំរើអាមកខាងនេះពួកយើងចូលមករំចូលមួយមកសក់មកចូលទៅក្រោយទៅក្រោយយ៉ាងឡើងលយដាច់គេព្រោះតែក៏សមនេះទេព្រោះតែទៅខ្លួនឡើងផ្លែផ្លែកអ្នកខាងស្ដាំអ្នកខាងឆ្វេងអ្នកខាងមុខអ្នកខាងក្រោយត្រៀមឲ្យហើយកុំmong chok muoi eh krom na tngo khnia chong mong tngo khnia mong ra ma chok muoi eh krom na tngo khnia chong mong tngo khnia mong ra ma chok muoi kai ko wat ta yeang non phi chok Chop boy, chop boy, chop boy, chop my name, chop boy.